បាទសួស្តីបងប្អូនដែលរៀនថ្នាក់ទី12ក្តីទី11ក្តីអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំសូមចែករំលែកអំពីការគណនាលីមីតហើយលំហាត់លីមីតនេះផងដែរគឺខ្ញុំយកចេញមកពីលំហាត់ប្រឡងបាក់ឌុបឆ្នាំ2019អញ្ចឹងសម្រាប់ថ្នាក់វិទ្យាសាស្ត្រពិតអញ្ចឹងថ្នាក់វិទ្យាសាស្ត្រពិតគេចេញ3លំហាត់ហ្នឹងឯងបាទអញ្ចឹងយើងពិនិត្យមើលទាំងអស់គ្នាបាទឥឡូវទី1នេះខ្ញុំតាំងដោយ A គឺស្មើឲ្យ limit x ការ៉េបូក anon នៃរឹសទី2 x ការ៉េបូក 2x បូក3ដកកតា x បូក1ហើយមួយទៀតគឺខ្ញុំតាំងដោយអសរ B នេះគឺ limit x ការ៉េ0នៃប្រភេទដក 2x គុណជាមួយនឹង sin x លើឲ្យ1ដក cos ការ៉េ x ហើយ C នេះ C នេះណាអញ្ចឹង limit x ការ៉េ ដក pi លើ2រ៉ាត់ចុងនៃប្រភេទ1បូក sin x លើ sin សគុណ4x ដក1អូខេអញ្ចឹងយើងនឹងមើលការគណនាទាំងអស់គ្នាជាមួយនឹងខ្ញុំតោះអូខេអញ្ចឹងខ្ញុំសូមធ្វើទី1មុនបាទគណនា limit អញ្ចឹង x ការ៉េបូក anon នៃរឹសទី2នេះ x ការ៉េបូក 2x បូក3ដកឲ្យកតា x បូក1នេះជាប្រភេទលំហាត់រៀងបូកអណន្តដកអណន្តហេតុអីជាធម្មតាមុននឹងគណនាលីមីតបងប្អូនតែងតែដឹងហើយថាគឺយើងតែងតែជំនួសនៅពេលដែល x កាត់ទៅរត់តម្លៃណាមួយគឺយើងជំនួសតម្លៃនោះទៅគ្រប់តម្លៃ x ទាំងអស់ដែលមាននៅក្នុងនេះអញ្ចឹងនៅពេលដែលបងប្អូនជួសទៅកន្លែងនេះគឺយើងបានបាទយើងអាចជួសសាកមើលបាទជួសសាកមើលមើលប្រកាសជាវិចូលរៀងអីដែរអញ្ចឹងខ្ញុំសូមជួសនៅកន្លែងនេះណាបាទកន្លែងនេះនេះកន្លែងកាត់លេខអញ្ចឹងយើងជួសទៅយើងបានរឹសបាទបានរឹសបូកអណន្តការ៉េបូកឲ្យ2គុណនឹងបូកអណន្តបូកឲ្យ3ដកឲ្យបូកអណន្តបូក1អញ្ចឹងគេឃើញថាអានេះទាំងអស់នេះគឺយើងទូទាត់ទៅគឺវាមិនឈ្នះអណន្តទេអញ្ចឹងអណន្តការ៉េគឺនៅតែអណន្តអញ្ចឹងបូកជាមួយ2អណន្តទៀតបូក3ទៀតអញ្ចឹងកន្លែងនេះក្លាយទៅជាបូកអណន្តហើយកន្លែងនេះគឺយើងបូកអណន្តតែសញ្ញាដកនៅពីខែគឺឡើងដល់អណន្តអញ្ចឹងលីមីតរបស់យើងគឺរៀងមិនកំណត់បាទរៀងមិនកំណត់បូកអណន្តដកអណន្តមកអូខេអញ្ចឹងយើងក៏ធ្លាប់ដឹងផងដែរថាដើម្បីគណនាលីមីតរៀងមិនកំណត់បូកអណន្តដកអណន្តនៃអនុគមអសនិទានគឺមានន័យថាអនុគមរ៉ាឌីកាល់នេះគឺយើងត្រូវតែលើយ៉ាងណាដើម្បីលុបរ៉ាឌីកាល់នេះចេញអញ្ចឹងបើចង់លុបរ៉ាឌីកាល់នេះចេញលុះត្រាតែយើងគុណកន្សោមឆ្លាស់គុណកន្សោមឆ្លាស់របស់វាណាត
ៅជាភាគទៅជាប្រមាណភាគចែកឬគុណនឹងឯងអញ្ចឹងឥឡូវយើងទៅមើលការបំបត្តិរឹសនេះទាំងអស់គ្នាបាទគេបាន limit x កាត់រោបូកអណ្ណនបាទការគុណកសមឆ្លាស់គឺគុណបែបនេះណាយើងពិនិត្យមើលតាន់អញ្ចឹងអានេះ x ការ៉េបូកជាមួយនឹង 2x បូក3ដល់ឲ្យកតា x បូក1អញ្ចឹងការគុណកសមឆ្លាស់នោះគឺយើងគ្រាន់តែបដូរសញ្ញាកន្លែងនេះអាកន្លែងដែលកំលៀតគ្នាបានទៅខ្លាយទៅជាដកបូកអណ្ណដកអណ្ណហ្នឹងណាអញ្ចឹងយើងបានទៅជារឹស x ការ៉េបូក 2x បូក3ក្បាលកន្លែងហ្នឹងគឺបូកកតាឲ្យ x បូក1បាទអញ្ចឹងកតាដែលយើងត្រូវគុណឆ្លាស់នោះគឺអាហ្នឹងដែរអាយើងបំពេញហ្នឹងកតាយើងបំពេញហ្នឹងណាបាទអធិស្ឋានបាទអញ្ចឹងយើងបើសិនជាខាងលើយើងបន្ថែមប៉ុណ្ណឹងដើម្បីបាត់ឬហើយខាងក្រោមក៏យើងត្រូវបន្ថែមហ្នឹងដែរទើបវាដូចដើមវិញអញ្ចឹងខ្ញុំបានរឹសនៃ x ការ៉េបូកឲ្យ 2x បូក3បូកឲ្យកតា x បូក1បាទបន្ទាប់ពីដល់កន្លែងហ្នឹងគឺយើងនឹកឃើញទៅដល់រូបមន្តខ្លះខ្លះដែលយើងធ្លាប់ដឹងតាំងពីថ្នាក់ទី8គឺរូបមន្តលក្ខណៈសំខាន់សំខាន់ឯកលក្ខណៈសំខាន់សំខាន់បាទយើងមានឧទាហរណ៍ឬ a បាទឬ a ដល់ b បែបនេះចុះកតាឲ្យឬ a បូក b អញ្ចឹងវាបានទៅជារឹស a ការ៉េដល់ b ការ៉េបាទមួយវិញទៀតគឺយើងមាន a បូក b លើកវាជាការ៉េស្មើជាមួយនឹង a ការ៉េបូក2ដង ab បូកជាមួយនឹង b ការ៉េអញ្ចឹងអ្វីដែលយើងត្រូវប្រើគឺ2ហ្នឹងណាឥឡូវយើងមើលពិនិត្យមើលរឹស a មានថាយើងទាំងអស់នេះគឺយើងដូច a ដែរទៅ b របស់យើងគឺដូចនេះដូច x បូក1នេះឯងអញ្ចឹងយើងសរសេរទៅបាននៅសល់តែរឹស a ការ៉េដល់ b ការ៉េបាទអញ្ចឹងយើងសរសេរបន្តទៀតបាទនោះ limit x កាត់របូកអណ្ណនអញ្ចឹងឥឡូវនេះគឺទាំងអស់នេះអានេះ a អានេះ b អញ្ចឹងយើងសរសេរឲ្យខ្លីមកគឺយើងបានឬ x ការ៉េបូក 2x បូក3ទាំងអស់គឺយើងលើកវាជាការ៉េដកឲ្យកន្សោម x បូក1លើកវាជាការ៉េលើឲ្យបាទកន្លែងនេះខ្ញុំសូមលុបបុកចកចេញហើយព្រោះឲ្យសញ្ញាបូកទាំងអស់យើងអត់ប្រែប្រួលអីទេអញ្ចឹងបានឬ x ការ៉េបូក 2x បូក3បូកឲ្យ x បូក1អូខេអញ្ចឹងកន្លែងនេះគឺយើងបានប្រើតាមលក្ខណៈនេះហើយណាអញ្ចឹងវាបានទៅជា x ការ៉េបូក 2x បូក1ហើយកន្លែងនេះយើងអាចដោះឬវាបានណាព្រោះយើងដឹងហើយថាឬ a ការ៉េឬទី2នៃ a ការ៉េគឺស្មើ a អញ្ចឹងដូចគ្នាដែរអូខេតាយើងមិនដឹងបន្តទៀត
បាទទៅជា limit x ខាត់តរោបូកអណន្តអានេះនៅសល់តែ x ការ៉េបូកឲ្យ 2x បូក3អានេះគឺយើងដកឲ្យយើងប្រើរូបមន្តរបស់យើងនេះបានទៅជា x ការ៉េបូកឲ្យ 2x បូក1បាទ a ការ៉េបូក2ដង ab បូក b ការ៉េលើឲ្យបាទលើឲ្យរើស x ការ៉េបូក 2x បូក3ដកសំទោសបូកឲ្យ x បូក1ពេលនេះដល់យើងដល់វគ្គទូទាត់សញ្ញាហើយអញ្ចឹងយើងទូទាត់បែបណាគឺយើងគ្រាន់តែគុណសញ្ញាដកនេះគ្រប់តួទៅវាបានដក x ដក 2x ដក1អញ្ចឹងវាបាន x ការ៉េបូក 2x បូក3ដក x ការ៉េដក 2x ដក1បាទលើឲ្យឬ x ការ៉េបូក 2x បូក3បូកឲ្យ x បូក1អញ្ចឹងនៅពេលនេះយើងពិនិត្យមើលយើងឃើញថាឯកធានាដូចគ្នាគឺយើងទូទាត់តែមេគុណវាមកអញ្ចឹងយើងឃើញថានេះអាចទូទាត់ជាមួយនេះបានព្រោះមានដក1បូក1អស់ហើយណាហើយមួយនេះទៀត 2x អានេះដក 2x ហើយអានេះដក1ប៉ះជាមួយនឹង3អញ្ចឹងបូក3ដក1វាបាននៅសល់2អញ្ចឹង limit របស់យើងនៅសល់ត្រឹមតែបាទ limit x កាត់ទៅរកបូកអណន្តខាងលើនៅសល់តែ2ទេចុះខាងក្រោមសល់ឬ x ការ៉េបូក 2x បូក3បូកឲ្យ x បូក1អញ្ចឹងយើងឃើញថាវាលេងជាប់រៀងណាមួយហើយអញ្ចឹងបើលេងជាប់រៀងណាមួយគឺយើងអាចជំនួសតម្លៃនេះបូកអណន្តចូលធម្មតាអញ្ចឹងនៅពេលនេះគឺយើងអាចជំនួសធម្មតាយើងឃើញបានថាអានេះបានទៅជាឬបូកអណន្តការ៉េបូកឲ្យ2គណៈបូកអណន្តបូក3បូកឲ្យបូកអណន្តបាទបូកអណន្តបូក1អញ្ចឹងខាងក្រោមនេះយើងសរុបទៅគឺវាអត់ឈ្នះអណន្តទេអញ្ចឹងបើអត់ឈ្នះអណន្តគឺចម្លើយរបស់យើងនៅសល់2លើបូកអណន្តអញ្ចឹងយើងដឹងហើយថាតែមួយចំនួនលើអណន្តគឺវាស្មើ0បាទមួយចំនួនលើអណន្តស្មើ0អញ្ចឹងដូចនេះដូច្នេះ limit របស់យើងនេះគឺយើងចម្លើយវាគឺស្មើ0អូខេឥឡូវបន្តមើលលំហាត់ដែរលំហាត់ b អញ្ចឹង limit x ទៅ0នៃដក 2x គុណជាមួយ sin x លើ1ដក cos ការ៉េ x អូខេតោះយើងធ្វើអាហ្នឹងបន្តទៀតអញ្ចឹងយើងមើលអ្វីដែលយើងត្រូវគិតគូរគឺយើងមើលត្រង់ថាយើងមុននឹងកំណត់ limit គឺយើងត្រូវមើលរៀងវាសិនអញ្ចឹងបើយើងបើកន្លែងនេះកន្លែងគិតលេងណាអញ្ចឹងយើងពិនិត្យមើលទាំងអស់គ្នាយើងធម្មតាយើងដឹងហើយតម្លៃរបស់ sin 0 degree ស្មើ0ប៉ុន្តែ cos 0 degree គឺមានតម្លៃស្មើនឹង1អញ្ចឹងមុននឹងកំណត់ limit គឺយើងជំនួស0ចូលសិនចឹងយើងបាន2ដក2បាទដក2យើងមើលដក2គុណជាមួយនឹង0គុណជាមួយនឹង sin 0អញ
លើ1ដកកុសការ៉េនេះ0អញ្ចឹងយើងឃើញថាអានេះបានទាំងអស់នេះ0គុណជាមួយនឹងស៊ីន0គឺ0អាក្រមនេះលទ្ធផលវា1 1ដក1គឺ0អញ្ចឹងលីមីតរបស់យើងនេះរៀងមិនកំណត់0លើ0មកលីមីតរៀងមិនកំណត់0លើ0បាទដោយសារខ្ញុំបញ្យល់ផងអញ្ចឹងអក្សរសូវស្អាតទេណាសូមអធិស្ឋានអញ្ចឹងដើម្បីកំណត់លីមីតរៀង0លើ0នៅពេលនេះគឺយើងនឹកឃើញទៅដល់រូបមន្តមួយទៀតដែលជារូបមន្តគ្រឹះរបស់ត្រីកោណមាត្រគឺទំនាក់ទំនងត្រីកោណមាត្រគឺ1ដកកុសការ៉េ x ស្មើឲ្យស៊ីនការ៉េ x បាទប៉ុន្តែស៊ីនការ៉េ x ខ្ញុំអាចសរសេរថាស៊ីន x គុណជាមួយនឹងស៊ីនស៊ីន x បានស៊ីន x គុណមួយស៊ីន x ណាអញ្ចឹងយើងសរសេរបានបែបហ្នឹងអញ្ចឹងលីមីតរបស់យើងនោះលីមីត x កាត់រ0ខាងលើនោះដែលដក 2x គុណជាមួយនឹងស៊ីន x តែខាងក្រោមគឺយើងអាចសរសេរបានដូចជាស៊ីន x ស៊ីន x បាទអញ្ចឹងដោយឡែកគឺយើងឃើញថាស៊ីន x នៅខាងលើមាន1នៅខាងក្រោមមាន1អញ្ចឹងសម្រួលចោលបានបាទសម្រួលចោលហើយយើងអញ្ចឹងយើងនៅសល់អីគេយើងនៅសល់តែដក 2x លើស៊ីន x ប៉ុន្តែលេខ2នេះខ្ញុំអាចរុញមួយមុខបានអញ្ចឹងបើសិននេះរុញមួយមុខអញ្ចឹងនៅសល់តែ limit x កាត់រ0បាទយើងដាក់ដក2ខាងមុខមកនៃ x លើស៊ីន x អញ្ចឹងយើងដឹងហើយថា limit x កាត់រ0នៃ x លើស៊ីន x គឺស្មើ1មានតម្លៃស្មើ1ណាអញ្ចឹងចម្លើយរបស់យើងគឺស្មើនឹងដក2គូនឹង1អញ្ចឹងដូចនេះស្មើនឹងមកក៏ដក2អូខេអញ្ចឹងលីមីតយើងត្រឹមនេះគឺយើងស្មើនឹងដក2បាទស្មើនឹងដក2បាទងាយយកបន្ទុកទេណាបន្តមកទៀតយើងមើលទៅលើលីមីតមួយទៀតបាទបាទគឺ C គឺលីមីត x កទៅរដកផៃលើ2រ៉ាត់យ៉ងនៃប្រភេទ1បូកស៊ីន x លើស៊ីន4x ដក1អញ្ចឹងត្រង់កន្លែងនេះមុននឹងកំណត់លីមីតចម្រងនេះគឺយើងចាំបាច់ត្រូវតែបំបែកស៊ីន4ដក1នោះសិនណាអូខេមកអញ្ចឹងត្រង់ហ្នឹងគឺវារៀង0ទៅ0ហើយព្រោះយើងដឹងហើយថាតម្លៃរបស់ស៊ីនផៃលើ2ឬក៏90ហ្នឹងគឺស្មើ1អញ្ចឹងស៊ីននៃដកមុំអាមុំដេតាគឺស្មើដកស៊ីនដាក់ដេតាបាទអញ្ចឹងបានន័យថាបើសិនជាកន្លែងនេះដកយើងជំនួសទៅគឺស្មើដកស៊ីនអញ្ចឹងវាស្មើដក1ឡើងហ្នឹងណាអញ្ចឹងបើសិនជាយើងជំនួសចូលយើងឃើញថា1ដក1លើឲ្យ1 4ដក1អញ្ចឹងអានេះ0ណាក្រោមនេះ1ចំនួនលើក2គូគឺ1សំទោសគឺវិជ្ជមានទាំងអស់អញ្ចឹងបាន1ដក1គឺ0ណាអញ្ចឹងលីមីតរបស់យើងនេះរៀងមិនកំណត់
00បាទឥឡូវកន្លែងនេះខ្ញុំសូមឲ្យយើងពិនិត្យមើលកន្លែងស៊ីន second 4នេះអញ្ចឹងឲ្យឃើញទម្រង់ហ្នឹងដោយសារអីវាយើងអាចប្រើប្រាស់រូបមន្តរបស់វាបានគឺយើងនឹងសេដូចជា limit x កាត់ទៅរក dot pi លើ2រ៉ាត់ចុងនៃ1បូកជាមួយនឹង sin x លើឲ្យ sin second 2x ហើយយើងអាចលើក2ជាមក dot 1អញ្ចឹង1នេះយើងអាចសរសេរ1ការ៉េបានព្រោះវារត់តាមគេណាអញ្ចឹងយើងនៅឃើញទៅដល់រូបមន្ត a ការ៉េ dot b ការ៉េអញ្ចឹងដើម្បីដាក់ជាផលគុណកតាគឺបានទៅជា a dot b កតា a បូក b អញ្ចឹងมันខុសគ្នាទេបើសិនយើងមាន sin ការ៉េ x dot 1ការ៉េនេះគឺយើងអាចសរសេរបានដូចជា sin ការ៉េ x dot 1កតាឲ្យ sin ការ៉េ x បូក1មកអញ្ចឹងយើងជំនួសឡើងមកជាងបាន limit x កាត់ទៅរ dot pi លើ2រ៉ាត់ចុងបាទ dot pi លើ2រ៉ាត់ចុងនៃ1បូកជាមួយនឹង sin x លើបាទសេបានប៉ានេះគឺបាន sin ការ៉េ x dot 1កតាឲ្យ sin ការ៉េ x បូក1បាទបន្តមកទៀតគឺយើងបានទៅជាបាទនេះយើងបំបែកមកតង់ទៀតដោយសារនេះប្រកបវាការ៉េដែរណាអញ្ចឹងមកតង់ទៀតយើងបានទៅជា limit x កាត់ទៅរ dot pi លើ2រ៉ាត់ចុងនៃត្រង់នេះរៀងវែងបន្តិចគឺ1បូកជាមួយនឹង sin x លើឲ្យ sin x dot 1កតាឲ្យ sin x បូក1បាទនេះដែលយើងអត់បំបែកយើងបែកមិញបំបែកនេះណាអញ្ចឹងនៅសល់អានេះ sin ការ៉េ x បូក1បាទសូមអធិស្ឋានសិអសស្អាតទេណាអញ្ចឹងអានេះយើងអាចសម្រួលចោលបានព្រោះប្រមាណធីបូកមានលក្ខណៈត្រឡប់អញ្ចឹងនៅសល់ limit x កាត់ទៅរ dot pi លើ2រ៉ាត់ចុងនៃ1លើឲ្យ sin x បូក1កតាឲ្យបាទកតាឲ្យ sin ការ៉េ x បូក1បន្ទាប់ពីសម្រួលហើយគឺយើងជំនួសតម្លៃនឹងចូលអញ្ចឹងយើងដឹងហើយថាបើសិនជួសចូលនេះគឺយើងបានsin dot pi លើ2អញ្ចឹងនេះគឺស្មើ dot 1ណាអញ្ចឹងយើងបានតម្លៃហ្នឹងគឺស្មើនឹង1លើឲ្យ dot 1ហើយនេះយើងមានលេខនេះគឺសំទោសហើយនេះគឺយកនេះ dot ណាបាទ dot អញ្ចឹងស្អាតប៉ុណ្ណឹងអានេះគឺយើងបាន dot 1លើកវាការ៉េបូក1អញ្ចឹងវាបាននៅសល់1លើឲ្យបាទ1លើឲ្យ dot 2គុណជាមួយនឹង2អញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង dot 1លើ4ដូចនេះចម្លើយ limit របស់យើងនេះគឺស្មើនឹង dot 1លើ4អូខេអញ្ចឹងយើងមានតែប៉ុណ្្នឹងទេ
ាសូមអរគុណសម្រាប់គ្នាយើងដែលចំណាយពេលដ៏មានតម្លៃតាមដានការកំណត់លីមីតរបស់យើងហើយអ្នកទាំងអស់គ្នាបើសិនជាមើលមិនយល់ទេយើងអាចខមមិនសួរខ្ញុំនៅខាងក្រោមបានហើយម្យ៉ាងមួយទៀតបើសិនជាគ្នាយើងគិតថាការចែករំលែកវីដេអូរបស់ខ្ញុំនេះគឺមានប្រយោជន៍ដល់គ្នាយើងសូមកុំភ្លេចជួយចុច like ក៏ដូចជាចុច subscribe ឬក៏ជាវបន្ទាប់ពីហ្នឹងមកយើងចុចរូបដំណឹងដើម្បីទទួលបានវីដេអូដែលខ្ញុំបង្កើតជារៀងរាល់ថ្ងៃមុនគេបាទសូមអរគុណច្រើន